យើងចង់ធ្វើបិចជាជំហានយើងមានសមត្ថភាពក្នុងការកសាងអភិវឌ្ឍប្រទេសរៀបចំគ្រប់គេថាដំណាក់ទាំងផែនការនិងការដឹកនាំធ្វើការត្រួតពិនិត្យនិងការធ្វើកិច្ចការងារផ្សេងជាពិសេសពាក់ព័ន្ធទៅនឹងហេដ្ឋារចនាសម្ព័ន្ធកម្រិតខ្ពស់មានស្ពានអាកាសមានអគារច្រើនជាន់មានពលានយន្តហោះធំកម្រិតធំដែលថាយើងឈានទៅដល់ការបណ្ដោះបណ្ដាលអនុវត្តហើយឈានថ្ងៃក្រោយគឺធនធាននៅក្នុងប្រទេសយើងតែម្ដងហើយនេះហើយគឺជាអ្វីដែលជាការកសាងនិងអភិវឌ្ឍប្រទេសព្រោះកសាងមួយបើន័យថាយើងហៅពីណាកសាងក៏បានដែរជាប់យើងនៅពឹងគេរហូតជំនាញគេមកគេទៅវិញបាត់គេធ្វើជំនួសយើងប៉ុន្តែការអភិវឌ្ឍប្រទេសគឺបើន័យថាកសាងសមិទ្ធផលកសាងនូវភាពប្រែប្រួលជាសំខាន់ដែលមានចីរភាពហើយសមត្ថភាពដែលមានចីរភាពគឺគ្មានអីក្រៅពីផ្ទេរជំនាញ2អ្នកជំនាញបរទេសដែលមកជួយជំនាញពីក្រៅប្រទេសដែលយើងទៅរៀននៅក្រៅប្រទេសទៅធ្វើការក្រៅប្រទេសចូលមកជាធនធានក្នុងប្រទេសយើងដែលយើងអាចប្រើប្រាស់គ្រប់ពេលវេលាទាំងអស់នេះហើយការអភិវឌ្ឍធនធានមនុស្សនិងការអភិវឌ្ឍប្រទេសដោយចីរភាពគឺកសាងលើសមត្ថភាពដែលជារបស់យើងសុទ្ធគេហៅកុំចាំបាច់ពឹងដង្ហើមគេដកធ្វើផ្ទះធ្វើស្ពានពីមុនយើងធ្វើអាគារមួយជាន់យើងធ្វើខ្លួនឯងអាច្រើនជាន់ឡើងយើងត្រូវពឹងតែឥឡូវយើងធ្វើខ្លួនឯងទីស្តីការគណៈរដ្ឋមន្ត្រីដែលហៅថាវិមានសន្តិភាពគឺជាអាគារធំមួយរបស់ជាតិរបស់យើងដែលធ្វើដោយកូនខ្មែរគូសដោយកូនខ្មែរផ្ទាល់ហើយខ្ញុំតែងតែប្រាប់ភ្ញៀវថ្នាក់ដឹកនាំជាន់ខ្ពស់មកជួបខ្ញុំថាអាគារនេះមានលក្ខណៈពិសេសពីរទី1គឺឈ្មោះអាគារសន្តិភាពគឺតំណាងនៅតម្លៃធំបំផុតដែលកម្ពុជាប្រជាជនយើងដាក់ឲ្យគឺសន្តិភាពដែលយើងចង់បានទី2គឺសមិទ្ធផលធំដំបូងរបស់ជាតិរបស់យើងសម្រាប់ថ្នាក់ដឹកនាំកម្ពុជាដែលធ្វើដោយកូនខ្មែរ 100% ហើយនេះហើយគឺជាអ្វីដែលជាមោទនភាពគេអាចសួរថាចាំបាច់អួតទៅអីបើប្រទេសគេមានច្រើនធម្មតាទេអ្នកធ្វើដាំបានដើមចេកម្ដងក៏យើងមួយដើមក៏យើងសប្បាយចិត្តដែរបែបនេះព្រោះយើងតាំងពីកាប់ដីយើងតាំងពីឃើញប្រឡកដើមចេករហូតទៅដល់វាធំប៉ុន្តែបើយើងប្រៀបធៀបជាមួយនឹងការចេកគេមិនគេផ្សេងទៀតរឿងមួយប៉ុន្តែសំខាន់អ្វីដែលយើងធ្វើបានខ្លួនឯងអ្វីដែលយើងឈានបានធ្វើឯងដំបូងគឺជាជំហានទី1ដែលជាការចាប់ផ្ដើមនៃជំហានបន្តរាប់រយរាប់ពាន់ជំហានទៅមុខគឺវាចាប់ផ្ដើមពីមួយជំហានអញ្ចឹងសមត្ថភាពដែលយើងធ្លាប់កសាងហេដ្ឋារចនាសម្ព័ន្ធកម្រិតខ្ពស់ដោយពឹងផ្អែកទៅលើជំនាញពីក្រៅយើងឈានទៅដល់កសាងសមិទ្ធផលមួយម្ដងឥឡូវយើងចាប់ផ្ដើមឈានទៅដល់ការបន្តទៀតដោយសារសមត្ថភាពជាក់ស្ដែងរបស់យើងហើយនេះគឺជាអ្វីដែលយើងត្រូវរួមគ្នាអបអរសាទរបាទព្រោះយើងធ្វើរបស់ពីរដូចគ្នាអាមួយផលិតដោយខ្លួនឯងអាមួយផលិតដោយគេយើងគិតថាយើងប្រកាសជាមានមោទនភាពខ្លួនឯងដែរចូលឆ្នាំប្រជាពលរដ្ឋយើងនឹងធ្វើការកំសាន្តអញ្ចឹងនៅរាជធានីខេត្តទាំងអស់ប្រកាសថាមានការរៀបចំឲ្យខ្ញុំសូមអរគុណណាស់ចំពោះអភិបាលគណៈបាលរាជធានីខេត្តក៏ដូចជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការទៅតាមបណ្ដារាជធានីខេត្តដែលបានខិតខំតាក់តែងឥឡូវខ្ញុំឃើញតាមប្រហោះតាម Facebook នីមួយគឺរៀបចំដេក័ររៀបចំបាទអួតគ្នាខ្ញុំថាអួតគ្នាបែបនេះកាន់តែល្អបាទអួតគ្នានៅក្នុងការកសាងឲ្យកាន់តែល្អជាជាងអួតគ្នានឹងអង្គុយរិះគន់អ្នកផ្សេងអួតគ្នាខំកសាងបានតិចបានច្រើនគឺយើងជាមោទនភាពដែលយើងធ្វើខ្លួនឯងខេត្តនីមួយរាជធានីនីមួយធ្វើខុសគ្នាលទ្ធភាពខុសគ្នាប៉ុន្តែយើងធ្វើដើម្បីផលប្រយោជន៍រួមគោលដៅរួមគឺអបអរសាទរនៅសមិទ្ធផលនិងអបអរសាទរនៅការចូលឆ្នាំនៅតាមបណ្ដារាជធានីខេត្តនេះហើយគឺជាស្មារតីនៃការប្រកួតប្រជែងដោយវិជ្ជមានយើងរួមគ្នាធ្វើបន្តទៀតដើម្បីជាមោទនភាពនៃសេចក្តីសប្បាយរីករាយរបស់ប្រជាពលរដ្ឋរបស់យើងបាទអញ្ចឹងការកសាងសមិទ្ធផលថ្ងៃនេះវាជាសមិទ្ធផលទី1នៅលើទឹកដីយើងដោយអាដាមខួងស្រៀងបាននិយាយអំពីស្ពាន2ជាន់
យើងពីមុនអត់ដែលស្ពានអាកាសទេកន្លងទៅចាប់ផ្ដើមឡើងប្រហែលឆ្នាំមុនយើងចាប់ផ្ដើមមានស្ពានអាកាសទី1តែឥឡូវស្ពានអាកាសទៅជាធម្មតាទៅហើយពីមុនយើងមានតែស្ពានព្រះមុនីវង្សយើងមានតែស្ពានជ្រោយចង្វាដាច់មួយកណាត់នៅពេលដែលយើងតស្ពានជ្រោយចង្វាលើកទី1យើងមានមោទនភាពដែរព្រោះពីមុនយើងធ្លាប់តែជិះទូកទៅឥឡូវយើងភ្ជាប់បានស្ពានទី1ប៉ុន្តែឥឡូវយើងមិនត្រឹមតែស្ពាន2នេះទេប៉ុន្តែយើងធ្វើស្ពានច្រើនណាស់ទៅហើយពីមុនយើងអត់ដែលមានផ្លូវក្រោមដីទេយើងមានផ្លូវទោះបីវាមិនក្រោមដីវែងរាប់គីឡូដូចគេតែយើងក្រោមដីខ្លះឥឡូវយើងមានក្រោមដីពីច្រើនឥឡូវយើងថ្ងៃនេះមានស្ពានអាកាសគេថាពីមុនធ្វើអាស្ពានលើទឹកស្ពានលើថ្នល់អានឹងស្ពានអាកាសខ្លីឥឡូវយើងធ្វើស្ពានលើស្ពានមួយទៀតបានតែស្ពាន2ជាន់នៅទីនេះអញ្ចឹងស្ពានលើកទី1តែមានមួយហើយនឹងមានបន្តទៀតហើយបាទ